ជម្រាបសួរអ្នកនរគ្នាវិលត្រឡប់មកជួបជាមួយនឹងខ្ញុំម្ដងទៀតហើយតារាមេថ្ងៃនេះយើងនឹងធ្វើការសម្រាយសាច់រឿងមួយដែលនិយាយអំពីកូនជ្រូកទំនើបមួយក្បាលហ្នឹងគឺស៊ីអត់ចេះឆ្អែតទេហើយចង់ដឹងថាតើសាច់រឿងហ្នឹងល្អមិនយ៉ាងណាតោះទៅតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាដំបូងឡើយហ្នឹងគឺមានការបង្ហាញឲ្យឃើញពីកសិដ្ឋានចិញ្ចឹមសត្វមួយកន្លែងដែលមានសត្វចៀមសត្វគោសត្វមាន់និងសត្វជ្រូកចឹងទៅយើងចាប់អារម្មណ៍មកមើលគ្រួសារជ្រូកនេះឃើញថាឪជ្រូកម៉ែជ្រូកហ្នឹងគឺកំពុងតែឈរសម្លឹងមើលអាហាររបស់ខ្លួនអត់ព្រមស៊ីទេហើយរីឯកូនរបស់ខ្លួនវិញគឺស៊ីវិតយកហ្មងហើយចំពោះកូនជ្រូកនេះហើយគឺជាតួអង្គឯករបស់យើងដែលខ្ញុំឲ្យឈ្មោះវាថាកូនជ្រូកទំនើងចំពោះកូនជ្រូកទំនើងនេះគឺវាស៊ីអត់ឆ្អែតទេតែវាស៊ីអស់កន្លែងខ្លួនហើយវាទៅស៊ីកន្លែងម្ដាយរបស់វាទៀតដល់ពេលម្ដាយរបស់វាត្រូវស៊ីអស់ចឹងទៅវាទៅស៊ីកន្លែងឪពុកវាទៀតស៊ីអត់ចេះឆ្អែតហ្មងគ្នាយើងតែពេលកូនជ្រូកលេងតវឹតអស់ចឹងទៅឪជ្រូកម៉ែជ្រូកហ្នឹងគឺរៀងសេតដែរដោយសារតែអាកូនជ្រូកនេះវាស៊ីច្រើនអត់មានទុកឲ្យខ្លួនដែលជាឪពុកម្ដាយវាសោះអញ្ចឹងហើយដល់ពេលវាស៊ីអស់ចឹងទៅអាកូនជ្រូកហ្នឹងគឺមានអារម្មណ៍ថាអត់ទាន់ឆ្អែតបន្តមកទៀតកូនជ្រូករបស់យើងហ្នឹងគឺបានចាប់ផ្ដើមដើរចេញពីទ្រុងតាមបន្លោះទ្វារខាងក្រោមលូនចេញមកក្រៅមើលទឹកមុខឲ្យឡើងខ្មើតមកអ្នកគ្នាហើយនេះវាជ្រូកនឹងមិននៅចិត្ត admin ណា admin អត់ឲ្យរួចខ្លួនទេពេលកូនជ្រូកនឹងដើរចេញមកក្រៅហើយខ្លួនគេនឹងក៏បានលូនចូលទៅត្រង់មាន់ទៀតដើម្បីទៅស៊ីចំណីរបស់មាន់អញ្ចឹងណាអត់មានក្រែងចិត្តមាន់អីមែនតិចហ្មងណាពេលដែលកូនជ្រូកទំនើងដើរចូលទៅមាន់ដែលជាម្ចាស់ទ្រុងនឹងគឺរត់ពេញនឹងអស់រីឯកូនជ្រូករបស់យើងវិញគឺបួងយកហ្មងគ្មានអាណិតគ្មានអាសូរអីដល់ម្ចាស់ផ្ទះឯបានតិចសោះចំណែកឯឪជ្រូកម៉ែជ្រូកវិញគឺបានអើតមើលកូនរបស់ខ្លួនហ្នឹងហើយក៏និយាយថាកូនយើងមិនដឹងថាកាត់ទៅរកអាណាទេដូចឈួតចឹងកូនហ្នឹងបន្ទាប់ពីស៊ីចំណីខាងមាន់នោះហើយអាកូនជ្រូកទំនើងហ្នឹងក៏បានដើរចូលទៅក្នុងទ្រុងជៀមទៀតហើយវាក៏បានប្លន់ស៊ីក្រត់អស់មួយរីឯលបងជៀមដែលជាម្ចាស់ទ្រុងហ្នឹងក៏បានដេញកូនជ្រូកហ្នឹងចេញទៅកុំឲ្យវានៅស៊ីទៀតតែស៊ីទៀតហ្នឹងខ្ទេចអស់ឥឡូវហើយបន្តដើរចេញយ៉ាងខ្មើតពីទ្រុងជៀមកូនជ្រូកទំនើងហ្នឹងក៏បានបន្តដើរចូលលុកលុយនឹងលោកបងគោម្ដងណាប៉ុន្តែអត់ទាន់បានភ្លក់អាហារបានអីបន្តិចផងគោរបស់យើងហ្នឹងក៏បានដេញចេញទៅមុននឹងចាកចេញពីទ្រុងគោហ្នឹងកូនជ្រូកទំនើងហ្នឹងក៏បានជូន hamburger ឲ្យគោហ្នឹងម្នាក់ម្ដុំចឹងទៅដែលធ្វើឲ្យគោហ្នឹងគឺពិតជាគ្រឺតខ្លាំងមែនតើនៅពេលនេះគឺមានរឿងធំហើយមាន់ជៀមគោអីហ្នឹងគឺបាននាំគ្នាមកប្តឹងនឹងបានប្រាប់ទៅកាន់ជ្រូកម៉ែជ្រូកឪហ្នឹងពីបទដែលកូនជ្រូកទំនើងហ្នឹងទៅលុកលុយដណ្ដើមចំណីរបស់ពួកគេស៊ីចឹងទៅអ្វីដែលសំខាន់នៅពេលដែលឪជ្រូកម៉ែជ្រូកកំពុងតែដោះស្រាយបញ្ហាណាអាកូនជ្រូកទំនើងនេះនៅដេកធ្វើអំភើយគ្មានខ្វល់អីបន្តិចហ្មងនៅថ្ងៃបន្ទាប់ទៀតកូនជ្រូកទំនើងហ្នឹងក៏បានក្រោកពីដេកហើយក៏បានដើរចេញពីទ្រុងដោយរាល់ដងលើកនេះគឺគេពុំទៅដណ្ដើមចំណីពីគោឬក៏សត្វដទៃទៀតទេចំណែកឯឪជ្រូកម៉ែជ្រូកវិញពេលដែលក្រោកពីដេកចឹងទៅគឺអត់ឃើញកូននោះទេក៏នាំគ្នាដើររកកូនចឹងណាទៅសួរគោទៅសួរជៀមចឹងទៅពេលងាកភ្នែកកន្លែងទៅគឺឃើញថាកូនរបស់ខ្លួននឹងកំពុងតែនៅក្នុងផ្ទះរបស់បុរសម្ចាស់កសិដ្ឋានចុងគេធ្វើអីចេះពេលនេះកូនជ្រូកទំនើងហ្នឹងគឺកំពុងតែស៊ីអាហារឆ្ងាញ់មែនតែនទោះបីជាឪជ្រូកម៉ែជ្រូកហ្នឹងខាមខាត់មិនក៏អូនជ្រូកហ្នឹងគឺវាអត់ខ្វល់ដែរadmin ស្រឡាញ់ទឹកមុខកូនជ្រូកហ្នឹងហ្មងចៃដន្យគ្រូអាក្រក់ហ្នឹងក៏បានមកដល់បុរសដែលជាម្ចាស់កសិដ្ឋានហ្នឹងក៏បានមកទាន់ហើយក៏បានដេញកូនជ្រូកទំនើងហ្នឹងឲ្យចេញទៅចឹងណាតែកូនជ្រូកនឹងគឺរឹងក្បាលមែនតើអត់ព្រមចេញទេតែពេលបរិះនឹងអស់ជម្រើសចឹងទៅគាត់ក៏បានទេហៅអ្នកទិញសត្វចឹងណាព្រោះគាត់ត្រូវការលក់សត្វចិញ្ចឹមចឹងទៅលុះមួយសន្ទុះក្រោយមកឈ្មោះអ្នកទិញសត្វនឹងក៏បានមកដល់ហើយសត្វដែលបរិះម្ចាស់កសិដ្ឋាននឹងត្រូវលក់នឹងគឺជាកូនជ្រូកទំនើងរបស់យើងនឹងឯងហើយមូលហេតុដែលបរិះម្ចាស់កសិដ្ឋាននឹងគាត់លក់កូនជ្រូកនឹងគឺដោយសារតែមូលហេតុតែមួយទេគឺកូនជ្រូកនឹងគឺបានហូបអាហារស៊ីអាហាររបស់បរិះកសិដ្ឋាននឹងចឹងណាហើយចំពោះកូនជ្រូកមួយក្បាលនេះម្ចាស់កសិដ្ឋាននឹងគាត់លក់ក្នុងតម្លៃដៃមិនមកក្របចឹងទៅក្នុងអំឡុងពេលដែលឈ្មោះអ្នកទិញនឹងដឹកកូនជ្រូកទៅឪជ្រូកម៉ែជ្រូកនឹងគឺគាត់មានការសំណោះសំណោកមែនតែននឹកស្ដាយអាណិតកូនចឹងណាមិនគួរណាកូនជួបហេតុការណ៍បែបនេះសោះរីឯកូនជ្រូកទំនើងដ៏សែនកំសត់នេះវិញគឺគេក៏សេតណាស់ដែរព្រោះថាមិនដឹងថាអ្នកទិញហ្នឹងគេទិញយកទៅធ្វើអីយកទៅញ៉ាំយកទៅធ្វើជ្រូកខ្វៃយកទៅដុតឬក៏យកទៅអូសរែងក៏មិនដឹងដែរនៅអំឡុងពេលដែលឡាននឹងបានធ្វើដំណើរចាកចេញពីកសិដ្ឋានហ្នឹងកូនជ្រូកទំនើងរបស់យើងហ្នឹងគឺបានប្រើក្បាច់ជីតាវាចែកឲ្យគឺទម្លាក់ hamburger តាមផ្លូវដើម្បីទុកជាចំណាំផ្លូវទៅផ្ទះអញ្ចឹងណាលុះដល់កន្លែងហើយយើងឃើញថាឈ្មោះអ្នកទិញជ្រូកហ្នឹងគឺបានបង្កាត់ភ្លើងអញ្ចឹងទៅហើយចឹងយើងអាចបញ្ជាក់ថាឈ្មោះអ្នកទិញជ្រូកនេះគឺពុំមែនយកជ្រូករបស់យើងទៅអូសរែងទេគឺយកជ្រូករបស់យើងធ្វើជាជ្រូកដុតជ្រូកខ្វៃចឹងទៅ
ពេលវេលាដែលរងចាំហ្នឹងក៏បានមកដល់បុរសអ្នកទិញជ្រូកហ្នឹងគឺបានដកកំបិតរបស់ខ្លួនហ្នឹងបំណងថានឹងចាប់អូនជ្រូករបស់យើងហ្នឹងទៅខ្វាយតែមិនបានប្រយ័ត្នខ្លួនរបស់គេនឹងក៏ទទួលអតិពលនៃផោមពិឃាតរបស់របស់យើងធ្វើឲ្យលោកឈ្មោះអ្នកទិញជ្រូកហ្នឹងគឺដួលសន្លប់មួយរំពេចនៅកន្លែងកាត់ហេតុហ្នឹងនៅទីបំផុតកូនជ្រូកកំសត់របស់យើងហ្នឹងក៏បានរត់រួចខ្លួនចាកចេញពីកន្លែងដែលមានគ្រោះថ្នាក់ហ្នឹងទៅផ្ទះចឹងទៅក្នុងអំឡុងពេលដែលកំពុងតែដើរហ្នឹងខ្លួនគេហ្នឹងគឺពិតជាឃ្លានអាហារមែនតែនហើយអាកាសធាតុហ្នឹងក៏ឲ្យត្រជាក់ហើយមេឃហ្នឹងក៏យប់ផងដែរហើយចៃដន្យល្អខ្លួនគេហ្នឹងក៏បានជួបប្រទះនឹងដើមឈើចម្លែកដែលមានផ្លែហ្នឹងគឺសុទ្ធតែពេជ្រតែម្ដងមិនចាំយូរកូនជ្រូកកំសត់របស់យើងហ្នឹងក៏បានស៊ីផ្លែឈើដែលមានពេជ្រហ្នឹងហើយដោយសារតែភាពឃ្លានរបស់ខ្លួនគេហ្នឹងក៏បានញ៉ាំផ្លែឈើហ្នឹងគឺអស់ពីដើមរលីងហើយខ្លួនគេក៏បានដេកស្កប់ស្កល់ចឹងទៅលុះព្រឹកឡើងព្រះអាទិត្យក៏បានបញ្ចេញកាំរស្មីភ្លឺចែងចាំងកូនជ្រូកទំនើងរបស់យើងហ្នឹងក៏បានដើរត្រឡប់ទៅផ្ទះវិញគឺដើរតាមតម្រុយរបស់ hamburger ដែលគេទម្លាក់តាមផ្លូវកាលខ្លួនគេជិះឡានណោះដើរអស់រយៈកាលមួយសន្ទុះធំខ្លួនគេហ្នឹងក៏បានមកដល់ផ្ទះរបស់ខ្លួននៅពេលដែលមកដល់ផ្ទះកូនជ្រូកទំនើងរបស់យើងហ្នឹងគឺបានមកអោបឪជ្រូកម៉ែជ្រូកដោយក្តីរលឹកហើយកំសត់ជាពុនពេកស្រក់ទឹកភ្នែកអីខ្លះចឹងទៅលុះអោបគ្នាដើម្បីបំបត្តិក្តីរលឹកនឹងរួចអស់ហើយកូនជ្រូកទំនើងនឹងក៏បានមកញ៉ាំចំណីដោយភាពរីករាយចឹងទៅពេលនោះបុរសម្ចាស់កសិដ្ឋានហ្នឹងក៏បានមកដល់ហើយគាត់ឃើញកូនជ្រូកទៅត្រឡប់មកវិញចឹងទៅគាត់ក៏បានដេញនឹងកូនជ្រូកទៅវិញក៏ប៉ុន្តែកូនជ្រូកកំសត់របស់យើងហើយយើងទំនើងហ្នឹងគឺអត់ព្រមទៅទេដោយមានភាពខឹងសម្បាចំពោះបុរសដែលជាម្ចាស់កសិដ្ឋានហ្នឹងកូនជ្រូកទំនើងរបស់យើងហ្នឹងក៏បានបញ្ចេញ hamburger របស់ខ្លួនហ្នឹងដាក់ម្ចាស់ខ្លួនចឹងទៅចំណែកឯបុរសម្ចាស់កសិដ្ឋានវិញគាត់ពិតជាភ្ញាក់ផ្អើលមែនទែនដោយសារតែ hamburger របស់កូនជ្រូកហ្នឹងគឺមានជាប់ជាមួយនឹង diamond មកជាមួយផងដែរដែលនិយាយឲ្យងាយយល់គឺលាមកដែលមានត្បូងពេជ្រចឹងទៅហើយចំពោះមូលហេតុដែល hamburger របស់កូនជ្រូកទំនើងនឹងមានត្បូងពេជ្រនៅជាមួយដោយសារតែកូនជ្រូករបស់យើងនឹងគឺបានស៊ីផ្លែឈើដែលមានត្បូងពេជ្រក្នុងអំឡុងពេលដែលគេត្រឡប់មកផ្ទះហ្នឹងហើយបុរសដែលជាម្ចាស់កសិដ្ឋានហ្នឹងគាត់ក៏បានរើសត្បូងពេជ្រហ្នឹងយកមកប្រើប្រាស់ចឹងណាហើយម្ចាស់កសិដ្ឋានហ្នឹងគាត់ពិតជាសប្បាយចិត្តមែនទែនគាត់ក៏បានជប់លៀងឲ្យគ្រួសារជ្រូកហ្នឹងយ៉ាងសប្បាយរីករាយចឹងទៅមានអាហារយ៉ាងច្រើនកកមែនទែនចឹងហើយអ្នកនរចំពោះសាច់រឿងនៃជ្រូកទំនើងរបស់យើងគឺមានតែប៉ុណ្ណឹងហើយខ្ញុំសង្ឃឹមថាគ្នាយើងនឹងពេញចិត្តនៅសាច់រឿងមួយនេះដូច្នេះមុននឹងបញ្ចប់វីដេអូគ្នាយើងកុំភ្លេចចុច like និង subscribe នៅវីដេអូរបស់ខ្ញុំម្នាក់មួយផងហើយគ្នាយើងដែលជា fan Minecraft ចាត់ទុកថាការចុច subscribe និងការចុច like នេះគឺជាការផ្ដល់ gift មកកាន់ admin ចឹងណាដូច្នេះអ្នកនរគ្នាវីដេអូគឺមានតែប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ